សេដ្ឋីខ្មែរតែ3រូបប៉ុណ្ណោះបានចូលជួបព្រះមហាក្សត្រព្រៃនេះក្នុងព្រះរាជពិធីសោយព្រះករុណាព្រឹកជាមួយសម្ដេចតេជោហ៊ុនសែននិងកូនប្រុសទាំង3សេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចអ្នកញាសំអាងនិងអ្នកញាឈុនលៀងសហស្ថាបនិកក្រុមហ៊ុនវឌ្ឍនៈប្រូវរីព្រមទាំងអ្នកញាសំអាងវឌ្ឍនៈអគ្គនាយកក្រុមហ៊ុនវឌ្ឍនៈប្រូវរីនៅព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2024នេះមានកិត្តិយសដ៏ខ្ពង់ខ្ពស់ចូលជួបសម្ដែងការកោសុំចំពោះព្រះចៅសុតតុងហាជីហាសនៈបុគិយៈព្រះមហាក្សត្រនៃប្រទេសប្រ៊ុណេនិងព្រះរាជបុត្រក្នុងព្រះពិធីសោយព្រះករុណាព្រឹកជាមួយសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងឯកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណិតមេបញ្ជាការរងកងទ័ពជើងគោកនៅសន្តាគារ Rus Vue ភ្នំពេញដែលជាសន្តាគារដ៏ប្រណិតកណ្ដាលរាជធានីភ្នំពេញស្ថិតក្នុងមជ្ឈមណ្ឌលពាណិជ្ជកម្មវឌ្ឍនៈ Capital ក្រោមការគ្រប់គ្រងដោយក្រុមហ៊ុនវឌ្ឍនៈ Property